ព្រមមានជាទីភ្នាក់ងារបកប្រែនោមមកគេគីណាលមួយសម្រាប់ការឈឺចុកចាប់មួយគីណាលក្របសម្រាប់បំបត្តិគ្រុនក្តៅបំបត្តិឈឺថ្មិញឈឺក្បាលនិងឈឺចុកចាប់ពេលមករដូវឋានសុបកោជារមណីយដ្ឋានប្រវត្តិសាស្ត្រដ៏ល្អឯកមានបដិសណ្ឋារកិច្ចល្អឥតខ្ចោះអាកាសធាតុបរិសុទ្ធនិងត្រជាក់គ្រប់រដូវកាលស៊ីម៉ង់អូតរឹងមាំថិតថេរជាអមតៈនិងស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់សម្រាប់លោកអ្នកដែលនិយមកាហ្វេធម្មជាតិ អរុនសួស្តីលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្តាប់ការផ្សាយរបស់វិទ្យុបរាំងអន្តរជាតិ AFE នៅវេលានេះម៉ោង7ព្រឹកប្រតិភូ96ប្រទេសចូលរួមសន្និសីទពិភពលោកស្ដីពីទិសចរនៅខេត្តសៀមរាបកម្ពុជាសាទរចំពោះជំនួបកម្ពុជាមានដឹកនាំកូរ៉េខាងជើងនិងខាងត្បូងសមាគមគ្រូបង្រៀនការកែទម្រង់ប្រព័ន្ធប្រាក់បៀវត្សថ្មីធ្វើឲ្យមន្ត្រីរាជការចាស់ចាស់បាត់បង់អតីតភាពការងារនាយករដ្ឋមន្ត្រីក្រិចសូមអឺរ៉ុបឲ្យទុកពេលបួនឆ្នាំសម្រាប់ក្រិចធ្វើកំណែទម្រង់ដោយខ្លួនឯងទស្សនកិច្ចរបស់លោកប្រមុខការទូតអាមេរិ
ដែលបានបើកធ្វើជាផ្លូវការកាលពីថ្ងៃទី4ខែកុម្ភៈម្សិលមិញនេះនៅក្នុងខេត្តស៊ីមរៀបដែលមានប្រតិភូមកពីកាលសិប្រាំបួនប្រទេសចូលរួមព្រឹត្តិការណ៍ទេសចរណ៍នៅវប្បធម៌ដ៏ធំនិងលើកដំបូងនេះប្រព្រឹត្តទៅក្រោមប្រធានបទការបង្កើតភាពជាដៃគូថ្មីក្នុងន័យលើកស្ទួយវិស័យទេសចរណ៍នៅកម្ពុជាប៉ែនបូណារីកា គណៈប្រតិភូជាមួយពាន់អ្នកមកពីកៅសិប្រាំបួនប្រទេសជុំវិញពិភពលោកបានមកជួបជុំគ្នានៅលើទឹកដីអង្គរខេត្តសៀមរាបនៅថ្ងៃទី4ខែកុម្ភៈដើម្បីប្រារព្ធសន្និសីទពិភពលោកស្តីពីទេសចរណ៍និងវប្បធម៌ព្រឹត្តិការណ៍ដ៏ធំបំផុតមាននេះបានបើកធ្វើរយៈពេល3ថ្ងៃនៅឯសណ្ឋាគារលឺមេរីយ៉ាងអង្គរខេត្តសៀមរាប ក្រុមប្រធានបទការបង្កើតភាពជាដៃគូថ្មីថ្លែងក្នុងពិធីបើកសន្និសីទនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍ថាវិស័យទេសចរមិនត្រឹមតែបង្កើតការងារនិងកាត់បន្ថយភាពក្រីក្រប៉ុណ្ណោះទេប៉ុន្តែវិស័យនេះក៏បានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការទ្រទ្រង់សមាហរណកម្មក្នុងតំបន់ទៀតផងលោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ថា កម្ពុជាដែលសម្បូរដោយសក្តានុពលវប្បធម៌និងបន្តអភិវឌ្ឍទេសចរណ៍វប្បធម៌និងធម្មជាតិជាចម្បងលោកថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរណ៍ក៏បានកត់សម្គាល់ដែរថាវប្បធម៌កំពុងតែក្លាយជាឧបករណ៍ដ៏មានសក្តានុពលក្នុងការអភិវឌ្ឍវិស័យទេសចរណ៍ក្នុងន័យនេះកម្ពុជាដែលពោរពេញដោយសម្បត្តិវប្បធម៌មានតម្លៃដូចជាប្រាង្គប្រាសាទអង្គរសំណង់ស្ថាបត្យកម្មរួមទាំងឆ្នេរខ្សាច់ដ៏ស្រស់ស្អាតនិងសម្បត្តិធម្មជាតិជាច្
ក្នុងឆ្នាំ2014កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិ4លានបើយោងតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅឆ្នាំ 2015 នេះកម្ពុជារំពឹងថានឹងទទួលបានទេសចរបរទេសចំនួន 5 លាននាក់និងនៅឆ្នាំ 2020 កម្ពុជាត្រូវគេរំពឹងថានឹងទទួលបានភ្ញៀវទេសចរអន្តរជាតិ 7 លាន 500 នាក់ដោយនាំមកប្រាក់ចំណូល 5000 លានដុល្លារ សន្និសីទទេសចរពិភពលោកនេះត្រូវបានរៀបចំឡើងដោយមានកិច្ចសហការរួមគ្នារវាងអង្គការទេសចរពិភពលោក UNWTO អង្គការយូនីស្កូនិងក្រសួងទេសចរព្រមទាំងក្រសួងវប្បធម៌និងវិចិត្រសិល្បៈរបស់កម្ពុជាកម្ពុជារំពឹងថាសន្និសីទពិភពលោកនេះនឹងជួយជំរុញទេសចររបស់ខ្លួនបន្ថែមទៀតនៅលើឆាកអន្តរជាតិ ប្រធានគណៈកម្មការទី8នៃរដ្ឋសភាលោកស្រីកែសវណ្ណរតន៍និងដឹកនាំគណៈប្រតិភូដើម្បីចុះបំពេញបេសកកម្មនៅខេត្តបន្ទាយមានជ័យនិងខេត្តសៀមរាបចាប់ពីថ្ងៃទី8កុម្ភៈដល់ថ្ងៃទី13ខែកុម្ភៈខាងមុខនេះជាដំណើរបេសកកម្មដើម្បីត្រួតពិនិត្យនិងស្វែងយល់ពីប្រសិទ្ធភាពនៃការអនុវត្តច្បាប់នានាពាក់ព័ន្ធនឹងវិស័យដែលគណៈកម្មការនេះទទួលខុសត្រូវនេះបើយោងតាមលិខិតបេសកកម្មដែលបានផ្ញើទៅកាន់ប្រធានរដ្ឋសភា ប្រមុខការទូតកម្ពុជាលោកហៅនំហុងកាលពីព្រឹកថ្ងៃពុធទី4ខែកុម្ភៈម្សិលមិញនេះបានជួបពិភាក្សាជាមួយនឹងអនុរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងលោករីគីមសុងនៅឯទីស្នាក់ការក្រសួងការបរទេសកម្ពុជាលោកហៅនំហុងបានគាំទ្រចំនួនកម្ពុជារបស់មេដឹកនាំឧបត្ថម្ភបងប្អូនគូស្រទាំងពីរនិងស្នើឲ្យមានកិច្ចពិភាក្សាប្រមុខភាគីឡើងវិញសុនីសារីកា
កម្ពុជាអបអរចំពោះគម្រោងជំនួបកម្ពុជាលើកដំបូងរវាងលោកកឹមចុងអុននិងលោកស្រីប្រធានាធិបតីប៉ាក់គិនហេរបស់កូរ៉េខាងត្បូងនេះគឺជាខ្លឹមសារមួយក្នុងចំណោមកិច្ចពិភាក្សារវាងលោកហាដំហុងនិងលោករីកិលសុងដែលលោកកុយគួងបានប្រកាសអាសាព័ត៌មានក្រៅចំនួនអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជារូបនេះបានបញ្ជាក់ថាជំនួបរវាងប្រមុខដឹកនាំកុម្មុយនីសកូរ៉េខាងជើងនិងប្រធានាធិបតីស្រីកូរ៉េខាងត្បូងនេះគឺជាជំនួបដែលកម្ពុជា
គួងដដែលលោកហានំហុងបានលើកឡើងថាចំនួនកម្ពុជាដ៏កម្រនៃមេដឹកនាំបងប្អូនគូសត្រូវទាំងពីរគឺជាឱកាសដែលអាចឈានដល់ការបង្រួបបង្រួមកូរ៉េក្រៅពីនេះសំណើស្នើឲ្យមានចំនួន6ភាគីឡើងវិញស្ដីពីបញ្ហាឧបទ្វីបកូរ៉េក៏ត្រូវបានកម្ពុជាលើកឡើងចំពោះមុខប្រមុខការទូតកូរ៉េខាងជើងផងដែរសូមរំលឹកថាការលើកឡើងពីប្រមុខការទូតកម្ពុជាស្ដីពីបញ្ហាចំនួននេះគឺនៅក្រោយពេលដែលប្រធានាធិបតីកូរ៉េខាងត្បូងលោកស្រីប៉ាកិនហេកាលពីដើមខែមករាកន្លងទៅបានប្រកាសចង់ជួបជាមួយប្រមុខដឹកនាំកូរ៉េខាងជើងលោកគឹមចុងអ៊ុនប៉ុន្តែជាជំនួបដែលគ្មានលក្ខខណ្ឌទុកជាមុនហើយក៏មិនទាន់មានការបញ្ជាក់ពីពេលវេលានៃជំនួបជាក់លាក់នៅឡើយគួរក៏សម្គាល់ផងដែរថាក្រៅពីប្រធានបទនយោបាយក្នុងតំបន់អូបាទីកូរ៉េនោះប្រមុខការទូតទាំងពីរក៏បានលើកឡើងពីសក្តានុពលនៃទំនាក់ទំនងនយោបាយរវាងកម្ពុជានិងកូរ៉េខាងជើងដោយឡែកបញ្ហាពាណិជ្ជកម្មរវាងប្រទេសទាំងពីរដែលនៅមានកម្រិតទាបប្រមាណជាង1លានដុល្លារនោះភាគីទាំងពីរក៏បានបង្ហាញចេតនាពីការលើកកម្ពស់ទំនាក់ទំនងជាជាងពាណិជ្ជកម្មផងដែរតាមរយៈការផ្លាស់ប្តូរទស្សនកិច្ចផ្លូវរដ្ឋរវាងប្រទេសទាំងពីរសូមបញ្ជាក់ថាលោកគៀវរៀលស៊ុងអនុរដ្ឋមន្ត្រីការបរទេសកុម្មុយនីសកូរ៉េខាងជើងបានធ្វើដំណើរបំពេញទស្សនកិច្ចចំនួន7ប្រទេសហើយនៅក្នុងតំបន់អាស៊ានរួមមានសិង្ហបុរីម៉ាឡេស៊ីឥណ្ឌូនេស៊ីភូមាឡាវវៀតណាមនិងកម្ពុជាតាំងពីក្រោយសម័យសង្គ្រាមឧបទ្វីបកូរ៉េក្នុងទសវត្សរ៍ទី50មកកាលពីឆ្នាំ2000មេដឹកនាំកូរ៉េខាងត្បូងនិងមេដឹកនាំកូរ៉េខាងជើងធ្លាប់បានជួបគ្នាម្ដងហើយក្នុងសម័យអំណាចរបស់លោកគីមដៃជុងនិងលោកគីមជុងអ៊ីលស្ត្រីអាយុ73ឆ្នាំម្នាក់និងជារោគអាយុ7ខែម្នាក់ដែលមានផ្ទុកមេរោគអេដស៍នៅក្នុងឃុំរកាបានស្លាប់កាលពីចុងខែមករាកន្លងទៅប្រធានមណ្ឌលសុខភាពឃុំរកាលោកសពេញសួរបានបញ្ជាក់ថាស្ត្រីវ័យចំណាស់និងកុមារបានស្លាប់បន្តគ្នាកាលពីថ្ងៃទី23និងថ្ងៃទី27មករាលោកបន្តថាការពិតស្ត្រីវ័យចំណាស់ដែលមានផ្ទុកមេរោគអេដស៍រូបនោះមានការរួមចំណែកពីជំងឺរបេងរបស់គាត់ផ្ទាល់ផងដែរចំណែកឯកុមារ7ខែម្នាក់ទៀតនោះបានស្លាប់នៅឯមន្ទីរពេទ្យគន្ធបុប្ផានៅក្នុងខេត្តសៀមរាបប្រជាពលរដ្ឋក្នុងឃុំរកភូមិរកាបានបញ្ជាក់ថាអ្នកដែលស្លាប់ទាំងពីរអ្នកនោះគឺបណ្ដាលមកពីមិនទាន់ទទួលបានថ្នាំពន្យាជីវិតប្រឆាំងនឹងមេរោគអេដស៍បើតាមលោកប្រធានមណ្ឌលសុខភាពដដែលក្រសួងសុខាភិបាលបានចែកថ្នាំប្រឆាំងនឹងមេរោគអេដស៍បានចំនួន153អ្នកហើយក្នុងចំណោមអ្នកដែលបានរកឃើញថាមានផ្ទុកមេរោគអេដស៍ជាង220អ្នកក្នុងចំណោមប្រជាពលរដ្ឋនៅក្នុងឃុំរកាដែលបានធ្វើតេស្តឈាមប្រមាណជា2000អ្នកយ៉ាងណាក៏ដោយរហូតមកទល់នឹងពេលនេះនៅតែមានប្រជាពលរដ្ឋក្នុងឃុំរកាជាបន្តបន្ទាប់បានមកពិនិត្យឈាមស្វែងរកមេរោគអេដស៍នៅក្នុងឃុំរកាដែលគេបានដាក់ការសង្ស័យលើការប្រព្រឹត្តខុសវិជ្ជាជីវៈរបស់លោកគ្រូពេទ្យយ៉ាងជ្រិនលោកស្ពេញសួនបានបញ្ជាក់ថារហូតមកទល់នឹងពេលនេះមានមនុស្សប្រមាណតែ2ឬ3អ្នកប៉ុណ្ណោះដែលមានអាការៈធ្ងន់ធ្ងរបន្ទាប់ពីពួកគាត់ទទួលបានថ្នាំប្រឆាំងនឹងមេរោគអេដស៍ក្រសួងសុខាភិបាលបានតែងតាំងលោកវេជ្ជបណ្ឌិតលីពេញសុនជាប្រធានវេជ្ជមណ្ឌលជាតិប្រយុទ្ធនឹងជំងឺអេដស៍ជំនួសលោកវេជ្ជបណ្ឌិតមានជីវុនដែលបានចូលនិវត្តន៍ថ្លែងនៅក្នុងពិធីតែងតាំងកាលពីសប្តាហ៍មុនលោកវេជ្ជបណ្ឌិតមានជីវុនបានមានប្រសាសន៍ថាកន្លងមកវេជ្ជមណ្ឌលជាតិប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍បានធ្វើការច្រើនដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍នៅកម្ពុជាដូចជាការធ្វើឲ្យអត្រាអ្នកឆ្លងមេរោគអេដស៍នេះធ្លាក់ចុះពី 2% នៅឆ្នាំ1998មកត្រឹម 0.6% នៅឆ្នាំ2014តាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានកម្ពុជារដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មមុនហេងបានស្វាគមន៍ពីការចូលមកកាន់តំណែងថ្មីរបស់លោកវេជ្ជបណ្ឌិតលីពេញសុននិងបានស្នើឲ្យលោកមានជីវុនបន្តការងារដើម្បីជួយប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍នៅកម្ពុជាដើម្បីសម្រេចគោលដៅបំបត្តិការឆ្លងមេរោគអេដស៍និងការរើសអើងចំពោះអ្នកកើតជំងឺអេដស៍នៅឆ្នាំ2020
สมาคมครูบังเรียนกัมพูชาไอเกรกบานสตาซอมโลกนิยุรัฐมนตรีฮุนเซนเอาไปนัดเมื่อหลังเว้นเลือกการกายตุ่มร่องประปอนประบีวอดมนตรีริชกาการกายตุ่มร่องนู้ตรวจบานโลกร่องชุนบานอ่างท้าเพื่อเอามนตรีริชกาบำราการจันชนำบัดบังอัตยตับจิกางีปัญหาดำนางริโยธาบิบาโลภัยสิบหันบานปฏิเสธหาวทาระบอบดำลางบีวอดไม้ได้จิกาดำลางประคายดาวมนตรีริชกาเพื่อล้างตามใบบทเชษะหนึ่งดาวสามทอ ลีมิฮูริกาขนงลิขัดจูนลูกยอมใจหุ่นแสงจอดไงตีบุญไข่กุมเพะลูกรองชนประเทศสมาคมกรุงเรียนกัมพูชาไอเกรดบานเลือกลางถ่ากาเพื่อกำนายตำรงประปอนบีวอดคือเมียนกมพอกได้เพื่อเอาเหมือนเตรดิชกาบานบำราการงี้จรานชนำบัดบองอัตยจับเพียบการงี้ระบบปุกกอดสมาคมครูมงเรียนบานผลโยธาตามกาไกตำรงประปอนบีวอดคือประเภทกรอบคันโกใบละบุญได้กี่กรอบคันจ้า กายตมรงเตยจีประเภทกรอบคันโกปรำบุญได้จีกรอบคันทมัยได้มันเตยดิชกาเติบแต่เช่นบำราการเงียบานตัวตัวประเภทกรอบคันโกปรำบุญโดยเงียโปลคือเนี่ยเติบโจทย์ฝึกกล้าจีมันเตยดิชกาเติบตัวบานประคายสมาหนึ่งเนี่ยบำราการเงียจีมันเตยดิชการะยะเปย์หมอบให้ชนำประคายมูลฐานระบอบมันเตยดิชกาขนมกับนายตมรงทมัยนี้ตัวตัวบานเชียงไซสมวยเมืองเรียลขนมวยไทย ตามลูกรองชนมนตรีดิจิกาประเภทกรอบคันกอใบหนึ่งคอใบก็มีปัญหาด้วยมนตรีดิจิกาประเภทกรอบคันโกใบผ่องได้โดยฉะนั้นสมาคมครูบงเรียนสมเอาลูกนิจรมนตรีเพื่อการใกล้ดำเรื่อยแต่เลือกการใกล้ตำรงประบิวอดมนตรีดิจิกาดำใบกลมเอามนตรีดิจิกาบำรายการนี้จันทร์น้ำปฏิกรรมมันสบายเช็ดจมูกกาบัดบ้องอัติจับเพียบการเงียจมูกการเลือกหลังสังเลือ เรื่องบานลูกภัยสิพานรอดเลขาธิการนังกินแนนอมเปี้ยตีเลขาขณะรอมันไตรจับตกทาจิตก้าเลือกลางเหมือนจอมจืดได้นังเหมือนมีนกาเกิดกู้ไอบานฉบับหล่อตามลูกภัยสิพานรบบอบบีวอดทำไมได้รอดทาพิบาลบานดำลางประให้มันตรีดิชกาจิตใส่กรุบงเรียนในปีนี้คือเพื่อล้างตามวิจิตรนังดาวสามัทพอปูคือรอดทาพิบาลกำนัดยกจำนวนกันดาเราเวียงแหนมมีนประคายเตี้ยนังเหมือนตรีดิชกาได้มีนประคายขบัว ลูกภัยสิทธานเป็นเจ้าท่ารีรอดทาพิบาลบานกึดกูรุ่ยหอยเลือการดำล่างประคายมนตรีดิจิกาจีพิเศษครูบงเรียนลางออยบานดอมวยเลี่ยนเรียลหรือปีร้อยห้าสิบดอลลาร์ในชนำปีปอนต์ต่อปรำใบ สมาคมโรงจักรกัดเดย์ในกัมพูชาหากัดทาจีมะบานอัมพิวนิวอัลทาจิตเตอร์ตาโกรุปนังกรุปจับนังบรรชุบกาปลาอัมเปอร์หังสาดัมเบย์ตัวตัวบานกาตีมตีระบอกลุ้นนังดัมเบย์เอาวิสัยอุตสาหกรรมกัดเดย์สเตย์ในคลองประเทศกัมพูชีนี้ใบยงตามสกเรย์ไทร์การระบอกจีมะจอดไงตีบุญคายคอมเพะมาซ่ามันนี้ได้บานเลือกล้างอัมพีพฤติกาได้บานการล้างในคลองโรงจักรกัดเดย์อัปสรากาเมนในคลองคันปูสันเจย ได้ประเทศสหจีบสมสหปอนกลางในกัมพูชากาปิเกทไมไมนี้ไตรบานผลิตจับคลุ้นได้จุดตัวบอดจอบหากรุงเนืองบงกออำเภอหังซาได้บานทั่วสกามอภิบข้อจับปูคือมีนการตามยกมอกจีมุ้ยเนื้อดมบอลหรือใส่หาสมุ้ยกำนัดเนื้อขนมครุบรุจุนจานากระดอยจีมะเนื้อตายและซาประกาศจมโฮและซานังโกรุบสัตกรรมโกนังสัตสัมดายกาตอวาปนตายกาอนุวัตสัตนี้ไตรทั่วล่างตามวิธีฉบับใด ยึดประเด็นอันตรายชิ้นใหญ่อันเป็นปฏิกิริย์ขนองดำนาเตสนาเกตเนอไอติสนาการกนาร์เอรุปขนองตีกรงบริษัทประเทศเบลซิกโลกนิยุโรปอันตรายในประเทศเกรกอาลัยซีซีบรัสบานเลือกล้างอัมพีกุมร่วงภายในกาดำนาตำรงมุ้ยดารถทับิบาร์บอลลูกมีบ่มน่องนังฟือสำรับระยะปีบุญชนำขมุกปูคือปีชนำปีปอนดับปรามนี้ดาวชนำปีปอนดับปรามไม่ขังมุกตายโลกซีบรัสบานบัญชีฉบับฉบับหาตีกรงอัดแทนมันแม่นสำหรับกา อากาศแต่ในไอเดียแต่ก่อเติมมีการยุบร่มปีสหพิบรบผ่องได้ยึดดับสกเรดิการบอกคุยคุณสิระลูกที่ยุโรปมันตรายกรีกอเล็กซี่ซีบราบานเจียยานุชนะจมวยลูกประเทศกันนักกรรมการรบยองโคลดยุงเกอร์ลูกซีบราบานสนาส้มเอาสหพิบรบกรมสังกัดกอกระไรหนึ่งเอาอรบอนุมัติเจนโนเกตปรุงเพียงอันตรากาลมุ้ยลอยพลาดออกกาเอากระไรไอเรียบจอมกุมรงผ่านการกรมนายตุ่มรงมุ้ยสำหรับระยะเปลี่ยนบุญชนำ ปีชนำปีปอนดอกปรามนี่ดอกชนำปีปอนดอกปรำใบเอาไว้ในลูกสีบราจองบานปีอรบในขนมระยะเปลบุญชนำนี่คือมันเหม็นสมเอาอรบลุกเจ้าบ่มนอลจัง
ដែលក្រៃកំពុងជំពាក់ទីតែសូមឲ្យអឺរ៉ុបជួយសម្រួលនិងសម្រាលនៅក្នុងការសងប្រាក់បំណុលទាំងអស់នោះលោកស៊ីប្រាក់បានបញ្ជាក់ថានៅក្នុងរយៈពេលអន្តរកាលបួនឆ្នាំនោះរដ្ឋាភិបាលទីក្រុងអាតែននឹងធ្វើកំណែទម្រង់លើវិស័យចាំបាច់មួយចំនួនក្នុងគោលដៅស្រោចស្រង់ក្រៃពីវិបត្តិបំណុលក៏ដូចជាការផ្តល់សន្ទុះសេដ្ឋកិច្ចឡើងវិញក្នុងចំណោមកំណែទម្រង់ដែលលោកប្រមុខរដ្ឋាភិបាលក្រៃសន្យាធ្វើរួមមានយុទ្ធ
ដែលជាវិធានការមួយកំពុងបំភ្លេចបំផ្លាញសង្គមនិងសេចក្តីថ្លៃថ្នូររបស់ប្រទេសក្រិចទន្ទឹមគ្នានេះលោកប្រមុខរដ្ឋាភិបាលក្រិចបានធានាថារដ្ឋាភិបាលរបស់លោកនឹងមិនរំលោភបំពានលើច្បាប់របស់សហភាពអឺរ៉ុបទេតែបានបញ្ជាក់ថាវាក៏គ្មានច្បាប់ណាមួយដែលអឺរ៉ុបត្រូវចាប់បង្ខំក្រិចឲ្យអនុវត្តនយោបាយបិទទ្វារនោះដែរគណៈកម្មការអឺរ៉ុបមិនបានធ្វើអត្ថាធិប្បាយអ្វីតបនឹងការថ្លែងរបស់លោកស៊ីបារ៉ាទេតែប្រ
ដោយឡែកនៅក្នុងសន្និសីទកសែតរួមគ្នាក្រៅពីបានជួបជាមួយលោកប្រធាននៃតំបន់បារាំងហ្វ្រង់ស័រហូឡង់ក្នុងទីក្រុងប៉ារីសមកលោកស៊ីប្រាបានធានាថាក្រិចមិនមែនជាប្រទេសគ្រោះថ្នាក់សម្រាប់អឺរ៉ុបទេនិងបានសុំឲ្យបារាំងដើរតួនាទីស្នូលសម្រាប់ប្រយោជន៍អឺរ៉ុបទាំងមូល យានពីដំណើរទស្សនកិច្ចរបស់លោកប្រមុខការទូតអាមេរិកនៅក្នុងរដ្ឋធានីអ៊ុយក្រែនសាច់រឿងចម្បងនៃកិច្ចចរចាលោករដ្ឋមន្ត្រីការបរទេសអាមេរិកចុងធរីនៅទីក្រុងគីវនាថ្ងៃទី5ខែកុម្ភៈនេះដោយដែលកាសែតធ្យូយ៉កថាបានចុះផ្សាយគឺជំវិញបញ្ហាដែលថាទីក្រុងវ៉ាស៊ីនតោនអាចផ្ដល់អាវុធមែនពិតទៅបំពាក់ដល់កងទ័ពអ៊ុយក្រែនដែលនីពេលចុងក្រោយនេះចេះតែរងបរាជ័យលើសមរភូមិនៅតំបន់បះបោបែកខាងកើតនៃប្រទេសប៉
ដែលបានបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនឡើយហេតុដែលតាមពិតមតិពួកអ្នកវិភាគឺដើម្បីកុំឲ្យមានការបង្កជាលេសសម្រាប់ទីក្រុងមូស្គូយើងស្ដាប់ការឆ្លើយពីទីក្រុងមូស្គូ ក្លែងទៅពួកអ្នកកាសែតនៅក្រុងវ៉ាស៊ីនតោនមានលំភៀបផ្លូវការរបស់សេតាប៊ីមៀនលោកជូសអេកណេសបានលំអធិការជាប្រតិកម្មនឹងកំណឹងទំនាយចេញមកដោយប្រព័ន្ធផ្សព្វផ្សាយអំពីរឿងថាអាមេរិកអាចចាប់ផ្ដើមផ្ដល់អាវុធដែលហៅថាមោមរណភាពទៅឲ្យក្រុងគីវទាំងសេតាប៊ីមៀនទាំងក្រសួងការពារជាតិរំពឹងខ្លាំងជាងគឺទៅលើការខំប្រឹងប្រែងតាមផ្លូវការទូតក្នុងឋានៈជាមជ្ឈបាយដោះស្រាយវិបត្តិនៅអ៊ុយក្រែនមន្ត្រីនេះ
ែបន្តប្រកាន់យកយុទ្ធសាស្ត្របង្ខាំងរបស់ពូទីននៅរុស្ស៊ីឲ្យនៅឯកោតទៅទៀតលើឆាកអន្តរជាតិលោកតរតែបង្ខំក្រុងមូស្គូឲ្យផ្លាស់ប្ដូរគូចំណុចខ្លួនចំពោះអ៊ុយក្រែនចំណែកអ្នកនាំពាក្យក្រសួងការទូតអាមេរិកលោកឧត្តមនាវីត្រីជុនកេតវីថ្លែងទៅពួកអ្នកកាសែតបានរំលឹកថាសហរដ្ឋអាមេរិកកំពុងផ្ដោតទៅហើយនៅការគ្រប់គ្រងដល់អ៊ុយក្រែនដោយបញ្ជូនទៅគឺអ្វីដែលហៅថាជំនួយយោធាមិននាំមរណភាពព្រមជាមួយនេះតំណាងមន្ត្រីបញ្ជាកូនក៏បង្ហើបឲ្យដឹងថាក្រសួងគាត់នឹងពិនិត្យមើលសំណូមពររបស់រដ្ឋាភិបាលអ៊ុយក្រែនដែលសុំទាំងជំនួយមិននាំមរណភាពទាំងជំនួយនាំមរណភាពគូនិយាយថាក្នុងដំណាក់បច្ចុប្បន្នបារាំងគ្មានចេតនាផ្ដល់អាវុធនាំមរណភាពទៅឲ្យអ៊ុយក្រែនឡើយសេចក្តីនេះថ្លែងថ្ងៃ4កុម្ភៈដោយរដ្ឋមន្ត្រីការពារជាតិបារាំងលោកសុងអ៊ីវលឺឌ្រៀងក្នុងសន្និសីទកាសែតរួមជាមួយសមាជិកពីកាណាដាអេរីយ៉ាបតបែបនេះក៏ត្រូវបានសម្ដែងប្រមាណថ្ងៃមុនដោយលោកស្រីប្រមុខរដ្ឋាភិបាលអាឡឺម៉ង់អង់ហ្គេឡាមែកែលក្នុងដំណើរទស្សនកិច្ចនៅប្រទេសហុងគ្រីជាការក៏សម្គាល់លោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេរហ្គេយ៍ឡាវរ៉ូវតែងគូបញ្ជាក់ថារុស្ស៊ីមិនមែនជាភាគីជាប់ក្នុងជម្លោះជាមួយអ៊ុយក្រែនឡើយសង្គ្រាមនៅអ៊ុយក្រែនជាជម្លោះផ្ទៃក្នុងសុខសាន្តរបស់ប្រទេសនេះហើយច្រកចេញតែមួយគត់គឺឲ្យក្រុងគីវធ្វើកិច្ចចរចារកសន្តិភាពជាមួយភាគីបបោនៅតំបន់ខាងកើតអ៊ុយក្រែនទៅរុស្ស៊ីត្រៀមចាត់ចែងកិច្ចចរចាបែបនេះពីខ្ញុំកៅឆាយាមកស្គូ RFE
ចំនួនអ្នកស្លាប់ក្នុងការធ្លាក់យន្តហោះមួយគ្រឿងរបស់ក្រុមហ៊ុន ក្នុងចំណោមមនុស្សទាំង 58 នៅប្រទេសហ្វីលីពីនប៉ូលីសត្រូវបានឃាត់ខ្លួនអ្នកទេសចរជនជាតិអូស្ត្រាលីម្នាក់អាយុ47ឆ្នាំអ្នកទេសចរជនជាតិអូស្ត្រាលីរូបនោះបានជាប់សង្ស័យពីបទសម្លាប់ក្មេងស្រីជំទង់ហ្វីលីពីនម្នាក់ដែលខ្លួនបានណាត់ជួបតាមអ៊ីនធឺណិតក្មេងស្រីជំទង់ហ្វីលីពីនដែលមានអាយុ16ឆ្នាំត្រូវបានគេរកឃើញថាស្លាប់កាលពីថ្ងៃទី31ខែមករាកន្លងទៅនៅក្នុងផ្ទះសំណាក់មួយនៅក្នុងស្រុកឌីឡូឌីផូឡុកស្ថិតនៅប៉ែកខាងត
ยุทธ์บุกโกฮารามอย่างหอยนะกรมสกัดประยุทธ์บุกโกฮารามปีรอยเนี้ยนั่งเตียนชาปรำบุญเนี่ยพองบันสลับได้ซาแต่กาปัดถึงปิดเหนียวมุ้ยกาปิดไงปวดมือสมัยระวิ่งกองต่อปฏิชาร์ตหนึ่งกรมสกัดประยุทธ์บุกโกฮารามตามเตียนชาร์ตให้การริบานการหลังขณะเปลี่ยนการวิเคราะห์หนึ่งบ่ายปรุงได้ในประเทศนิเจอร์ยาวิชุบารังเอไรฟีนุ่มปิ้ง92เมกะเฮิรตซ์ซิมรีบ92เมกะเฮิรตซ์บัดดำบองกรุงประเทศอนุนึงกำปองจาม 94.5 เมกะเฮิรตซ์លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះលោកលាននេះនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងតែក្នុងនោះរួមមានដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយញឹមសុផលស្ដីអំពីការប្រគំតន្ត្រីការសានជីវផ្ដល់ផលអវិជ្ជមានច្រើនជាងវិជ្ជមានដល់កម្ពុជាបន្តមកគឺជានីតិទេសនាព្រឹត្តិការណ៍កម្ពុជាប៉ែនបូណានិងវិភាអំពីកំណែទម្រង់របស់គណៈបកប្រជាជនកម្ពុជាទាមទារឆន្ទៈនិងការលះបង់នៅក្នុងនីតិទេសនាព្រឹត្តិការណ៍ពិភពលោកលោកនាងនឹងបានស្ដាប់ទៀតសុខមិញលើកឡើងអំពីប្រមុខរដ្ឋាភិបាលថ្មីក្រិចចេញធ្វើយុទ្ធនាការប្រឆាំងបំណុលនីតិទេសនាសារព័ត៌មាននៅព្រឹកនេះរៀបចំជូនដោយសុននិសានិងនៅចុងបញ្ចប់កម្មវិធីព័ត៌មានរបស់យើងលោកនាងនឹងបានស្ដាប់នីតិបទចការដែលរៀបចំជូនដោយវ៉ាន់សុគន្ធាដែលលើកឡើងអំពីអ្នកបូឌីងកំពុងដេកក្រៅផ្ទះរងចាំដំណោះស្រាយពីអញ្ញាធរព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃការប្រគំតន្ត្រីដ៏ធំនិងការលេងល្បែងកំសាន្តបែបអាហភាពដែលគ្រូនឹងរៀបចំធ្វើឡើងនៅកោះពស់ដោយក្រុមហ៊ុនកាសានធីបអេស៊ីខូ LTD នៅពាក់កណ្ដាលខែកុម្ភៈនេះរយៈពេល10ថ្ងៃត្រូវបានបញ្ជាឲ្យលុបចោលវិញដោយអាជ្ញាធរខេត្តព្រះសីហនុកាលពីថ្ងៃច័ន្ទទី2ខែកុម្ភៈកន្លងទៅការសម្រេចរបស់អាជ្ញាធរឲ្យផ្អាកកម្មវិធីដំណើរកំសាន្តលំដាប់ពិភពលោកមួយនេះបានធ្វើឡើងបន្ទាប់ពីអភិបាលរងខេត្តព្រះសីហនុមួយរូបបានចេញយល់ព្រមកាលពីពេលកន្លងទៅនេះដោយអនុញ្ញាតឲ្យមានការប្រគំតន្ត្រីការសានធីបរយៈពេល10ថ្ងៃនៅលើកោះពស់ក៏ប៉ុន្តែការសម្រេចនេះបានរងការរិះគន់ជាបន្តបន្ទាប់តាមរយៈប្រព័ន្ធផ្សព្វផ្សាយនិងបណ្ដាញសង្គមនានាដោយហេតុថាឯកសាររបស់ក្រុមហ៊ុនកំសាន្តនេះកន្លងទៅនៅតំបន់ផ្សេងផ្សេងបានបង្ហាញពីរូបភាពអាហភាពរូបភាពអាក្រាតនិងសកម្មភាពអាហភាពលីលំគ្នាទៀតផងសូមលោកនាងស្ដាប់នៅសេចក្តីរាយការណ៍របស់ញឹមសុផលដូចតទៅតាក់ទងទៅនឹងការប្រគំតន្ត្រីបែបកំសាន្តដោយអាហភាសនេះភាគច្រើននៃពលរដ្ឋខ្មែរមានការវិនិច្ឆ័យថាមិនចង់បានទស្សនវិជ្ជាបែបនឹងដិតដាមនៅក្នុងប្រទេសកម្ពុជាទេបើទោះណាជាព្រឹត្តិការណ៍នោះត្រូវគេរំពឹងថានឹងជួយផ្ដល់ចំណូលសេដ្ឋកិច្ចដល់ប្រជាពលរដ្ឋរស់នៅជុំវិញតំបន់នោះក៏ដោយលោកស្រីឆាយសៀវមីអនុប្រធានសមាគមភ្នាក់ងារទេសចរកម្ពុជាកាតាគាត់ចាំមកជើងមកបែបចិត្តកុំឲ្យប៉ះពាល់សុខភាពយើងពេកមិនឲ្យ
ជាឆ្ងាយអំពីវប្បធម៌យើងដែលយើងជាប់ទៅស្មៀកចិត្តចិត្តអាហ្នឹងយើងប្រកាសជាបានផលចំណេញតាមមានក្រុមទៅខាងក្រុងក៏ប៉ុន្តែបើមកបែបអាភិភិអញ្ចឹងវាប៉ះពាល់មកលើវប្បធម៌ប្រពៃណីយើងជាតិយើងហ្នឹងសម្បើមខ្លាំងណាស់ចា៎លោកស្រីជាវណ្ណាតអ្នកវិភាគសង្គមនិងនយោបាយកម្ពុជាយល់ថាការអនុញ្ញាតអាចថាអាញាធរមិនទាន់ដឹងខ្លឹមសារពិតប្រាកដរបស់កាហ្សានទីតាមខ្ញុំស្មានមើលទៅអាញាធរបែរមិនដឹងដល់ឆ្លាក់នឹងឡើយទេគឺយើងបើកចំហពីសេដ្ឋកិច្ចគ្រប់គ្រងដោយរដ្ឋដល់សេដ្ឋកិច្ចពិសាសេរីគឺមកទាំងអស់មកទាំងល្អមកទាំងមិនល្អមកទាំងអស់ដូចជាទេសចរនេះមកមានអ្នកខ្លះសក្តិលិទ្ធិជាក់ទៅខនទៅតាមសាសបុរាណខ្មែរផ្សេងៗអីហ្នឹងហើយការពិតទៅយើងធ្វើបដារៀនសូត្របដាណាដកឆ្លងខុសហើយនឹងត្រូវហើយយើងចិត្តកែលម្អទៅយើងការវិវត្តរបស់ប្រទេសមួយមួយវាតែងតែអញ្ចឹងហើយតែនេះគឺសំណាងល្អណាស់ដែលយើងបានដឹងមុនដែលមានសង្គម Facebook និងអីទៅជួយជាអារម្មណ៍យើងដែរណាលោកបណ្ឌិតមាសនេះអ្នកសិក្សាសង្គមតាមខ្ញុំសង្កេតទៅប្រហែលជាដំបូងនេះគឺអភិបាលខេត្តនេះគាត់មិនចេញយល់ថាអភិបាលនេះគេធ្វើដូចម៉េចផងគាត់នៅលើថាគេសង្គមតន្ត្រីហ្នឹងក៏អនុញ្ញាតឲ្យគេទៅប៉ុន្តែក្រោយពីយើងឃើញថាមានប្រតិកម្មច្រើនពីសង្គម Facebook អីទៅយើងឃើញថាចាប់ផ្ដើមមានការសាសអីយ៉ាបត់ណាអញ្ចឹងខ្ញុំគិតថាការសម្រេចចិត្តដំបូងគឺការសម្រេចចិត្តឡើងដោយអត់ដឹងហ្មងតែអត់យល់ថាតើអភិបាលនេះបែបហ្នឹងជាសំដែងចេញមកបែបគាត់យ៉ាងម៉េចគឺយើងអត់ដឹងណាហើយដូច្នេះបើសិនជាគុំមានប្រតិកម្មពីគុំ Facebook នឹងក៏នៅតែមិនបានដឹងតលដល់ថ្ងៃដែលយកមកបើកតែម្ដងបាននាំទៅបើកតាមខ្ញុំមើលណាលោកប៊ុនណារិតមន្ត្រីសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តព្រះសីហនុពាក់ព័ន្ធនឹងគម្រោងធ្វើ concert ដ៏ធំនេះណាគឺពីមុនយើងស្មានថាធ្វើជាលក្ខណៈធម្មតាប៉ុន្តែគាត់ថាដល់ពេលយើងប្រដិតមើលព័ត៌មានផ្សព្វផ្សាយទៅដល់យើងឆែកមើលក្នុង website គាត់ទៅឃើញពាក់ព័ន្ធនឹងរឿងលក្ខស្រាតដើរហើយនឹងរំច្រៀងទាំងមើលទៅឃើញពាក់ព័ន្ធនឹងបញ្ហាជំនួសជាមួយនៅពេលនេះយកផ្សព្វផ្សាយដែរហើយយើងគោះអបអរសាទរដោយគាត់ចង់ឲ្យថាអញ្ញាតនេះខ្ញុំគិតថាមិនគាត់គួរទៅប្រជុំជាមួយនឹងគណៈអបអរសាទរនានាឬក៏មន្ត្រីពាក់ព័ន្ធនានាហើយឬក៏ខាងមន្ត្រីវប្បធម៌ឬក៏ស្នើសុំយោបល់ពីខាងរដ្ឋាភិបាលដែរណាគោលគម្រោងនេះវាខ្វាយសម្រាប់សុំយើងវាមិនដែរឃើញទេណាលោកស្រីឆាយសៀមីឲ្យដឹងថាកម្ពុជាមិនចាំបាច់ប្រើប្រាស់រូបភាពបែបអាសអាភាសដូច្នោះដើម្បីទាក់ទាញទេសចរទេគឺកម្ពុជាមានសក្តានុពលដ៏ទីទៀតប្រសើរជាងនេះអញ្ញាធិបតេយ្យច្រានចោលរឿងហ្នឹងមិនខុសទេចា៎បាត់បានលើឯកសារហ្នឹងហើយហើយខ្ញុំគ្រប់គ្រងនៃការច្រានចោលហ្នឹងព្រោះថាការសម្ដែងហ្នឹងវាមានភាពខាលវាអាសអាភាសមកជាមួយហ្នឹងយើងបាត់យកឯងយើងបាត់យកភាពចំណេញពីហ្នឹងមកទេព្រោះយើងមានអ្វីៗច្រានគ្រប់គ្រាន់ដែរហើយការតាក់ទាញការប្រមូលទេសចរមិនចាំបាច់ដល់ធ្វើដល់ឆ្នាំហ្នឹងទេយើងរៀបចំថារបស់ដែលយើងមានហើយហ្នឹងក៏យើងយកមិនអស់ដែរចាត្រង់តែជាឆ្នេរហ្នឹងក៏យើងតាក់ទាញយកមិនអស់ដែរអញ្ចឹងយើងមិនចាំបាច់មានរូបភាពអស់ហ្នឹងមកតាក់ទាញទេចាលោកប៊ុនណារិតបន្តដែលលើកឡើងការពីកេរឈ្មោះទីក្រុងព្រះសីហនុដែលមានព្រះនាមសម្ដេចឪជាប់នឹងខេត្តមាត់សមុទ្រមួយនេះដែលនឹងជាអាបាផាច់ឬក៏គណៈអាបារងហ្នឹងគួរតែលោកប្រជុំហាត់លេខាឬអ្វីមួយហ្នឹងគួរតែគាត់ប្រជុំគ្នាហើយនឹង research អំពីប្រវត្តិកម្មទីទីមួយទីមួយហ្នឹងឲ្យបានមកចាស់ហើយតែគាត់គាត់នេះគួរតែឆ្លងយោបល់ទៅខាងរាជរដ្ឋាភិបាលដែរដើម្បីលោកមានអ្នកជំនាញច្រើនជួយសម្រាប់នេះមិនចុះហាត់លេខាបាទយើងនេះជាខេត្តទេសចរមួយបើសិនជាយើងឲ្យថាទេសចរតាមបែបវប្បធម៌អាណាចក្រកាយមកចូលហ្នឹងគឺវាអាចចម្លងឲ្យជនជាតិយើងច្រើនដែរដូចជាការដើរស្រាតការជក់គ្រឿងញៀនឬការរាំវាប៉ះពាល់មកខ្មែរយើងខ្លាំងណាស់ហើយខ្ញុំបារម្ភបំផុតបារម្ភខ្លាចទីក្រុងបរសៃនេះហើយជាទីក្រុងឈ្មោះសម្បាច់ឲ្យរបស់យើងទៅជាទីក្រុងមួយវាពាក់ព័ន្ធទីក្រុងទេសចរគ្រឿងញៀនរួមភេទអាស៊ីណាបាទអានេះគឺធ្វើឲ្យខូចឈ្មោះទីក្រុងយើងខាងកណ្ដាលបាទលោកស្រីជាវណ្ណាតយល់ថាសិល្បៈបែបប្រទេសចិនមានប្រយោជន៍ច្រើនជាងការប្រគំតន្ត្រីបែបអាហាភិសកាហ្សានទីត
ខ្ញុំមិនជឿថាអនុញ្ញាតធម៌លោកដឹកហើយលោកគឺមិនដឹងលោកអនុញ្ញាតឲ្យខ្ញុំហាក់ដូចជាមិនជឿដល់ម្លឹងនេះព្រោះទីមួយមួយក្នុងការបើកចំហទីផ្សារសេរីហ្នឹងគឺនៅមានក្របខណ្ឌនៅមានលក្ខខណ្ឌនៅមានព្រំដែននៃការប៉ុណ្ណាអាចបើកឲ្យបានប៉ុណ្ណាខ្លាចគេយកទៅជាសង្គមមួយមិនមែនសង្គមប្រកបដោយអរិយធម៌វប្បធម៌ខ្ពង់ខ្ពស់វាទៅជាអវ៉ាសែទៅវិញណាពីព្រោះមានពួកគេគឺខាងជើងគេហៅ not big country គេមានក្រុមគេសម្ដែងដូចជាសិល្បករពិភពលោកមកខាងដើមធ្វើពួរមកពិភពលោកឡើយឆ្លងប្រទេសធំធំបានអាចទទួលបានពីព្រោះឆាកគេហ្នឹងវាបើមកហើយការបច្ចេកទេសហើយការជំនាញហើយគេយកទៅកន្លែងណារៀងថាទីផ្សារធំធំដើម្បីគេបានចំណេញច្រើនណាជាមួយគ្នានេះលោកបណ្ឌិតមាសនេះប្រាប់ឲ្យមានការប្រុងប្រយ័ត្នចំពោះការហូរចូលវប្បធម៌បរទេសពោលគឺត្រូវមានវិធានការការពារជៀសវាងការបណ្តែតបណ្តោយបើទោះណាពេលខ្លះប្រទេសកម្ពុជាដឹងច្បាស់ថាមិនអាចទប់ទល់ជាប់ក៏ដោយបញ្ហាប្រព័ន្ធនេះវប្បធម៌បរទេសនេះគឺជាបញ្ហាមកប៉ុន្តែសំខាន់យើងក្នុងសង្គមរបស់យើងថាតើយើងត្រូវរៀបចំខ្លួនយើងមិនស្អីដែលយើងទទួលយកហើយត្រូវតែយើងត្រូវការពារកុំឲ្យចូលមកណាបាទបើកាលណាបើយើងបដិសេធគ្រប់រឿងរ៉ាវពេកវាអាចឈានដល់កន្លែងមួយដែលយើងត្រូវបានថាចូលជាមួយគេមិនចោះហ្នឹងក៏ថាបានអញ្ចឹងវាសំខាន់ណាស់នៅថ្ងៃខាងមុខនេះយើងនិយាយថាយើងនឹងប្រឈមរឿងហ្នឹងទៀតហើយកន្លងមកហើយដូចជាយើងសង្កេតឃើញដូចយើងវ៉ាឡង់តាញ់ទេអីដែលជាថ្ងៃនេះគឺស្រឡាញ់ព្រោះយើងធ្វើចូលមកមិនដឹងយើងខំសុខទីចង្វាក់យើងទៅអត់ជាប់ដែរលោកស្រីជាវណ្ណាតក៏បានរំលឹកអញ្ញាធររដ្ឋាភិបាលដូចគ្នាដែររដ្ឋាភិបាលនឹងលើកតាមដានមើលសកម្មភាពនៃអស់ហ្នឹងតើសកម្មភាពអស់ហ្នឹងចំណេញដល់ប្រជាខ្មែរឬក៏អត់ពីព្រោះអ្នកជំនួយដឹងថាមិនឲ្យទៅលេងចូលត្រង់ថាប៉ះពាល់ដល់អ្នកណាគឺអត់ដឹងទេតែយើងជាម្ចាស់ផ្ទះហ្នឹងតែយើងជាអ្នកថែរក្សាសង្គមយើងឲ្យជាសង្គមមួយមានអវត្តធម៌អរិយធម៌ពីយើងសង្គមយើងគួរតែពិចារណាពីបញ្ហាអញ្ចឹងហើយគួរដូចចេញអបអញ្ជាឲ្យខ្លាំងខ្លាឲ្យមានហើយថាអាចជាបញ្ហាអញ្ចឹងចឹងមកទៀតប៉ុន្តែខ្ញុំជឿថាបរិបណាទេសចរយើងឡើងយើងសប្បាយហើយឆ្នាំទីមួយឆ្នាំយើងក៏ទទួលផលវិបាកដែរតែខ្ញុំនឹងសប្បាយគឺត្រូវរៀបចំយន្តការព័ន្ធសម្បីទឹកស្អាតបានដែរលោកបណ្ឌិតមាសនេះផ្ដល់យោបល់ទៅលើការសម្រេចចិត្តករណីសំខាន់ណាមួយដោយទទួលយកការពិគ្រោះយោបល់រឿងធំគឺការសម្រេចចិត្តផ្សេងៗដែលធ្វើឡើងដោយមិនមានការសុំយោបល់ពីស្ថាប័នពាក់ព័ន្ធហ្នឹងវាជារឿងមួយដែលធ្វើការសម្រេចចិត្តមួយចំនួនតាមតែខុសដោយសារតែការប្រើអំណាចនៅក្នុងតាមកម្រិតនីមួយៗគឺការអះទៅក៏ជាវាយខែសម្រេចដោយខ្លួនឯងដោយថាតែអំណាចខ្លួនឯងវាក៏សម្រេចជាការរដ្ឋមន្ត្រីសម្រេចតែឯងដោយបានសុំយោបល់ពីអ្នកពាក់ព័ន្ធទាំងនយោបាយរដ្ឋមន្ត្រីសម្រេចតែឯងដោយបានឆ្លងកាត់សិទ្ធិអីទាំងអស់នេះសិទ្ធិជាឧទាហរណ៍ដែលយើងឃើញការងល់ពីនឹងងល់មិនហើយអានឹងដែលថាការសម្រេចចិត្តខ្លះថាឲ្យនិយាយឲ្យសម្រេចហើយបានវាតែប្រែតាមក្រោយអានឹងធ្វើឲ្យសំបីទៅវិញយុគសុនគេខ្លះក៏គេពិបាកក្នុងការធ្វើការជាមួយនឹងប្រព័ន្ធគ្រប់គ្រងបែបនេះទៅយើងណាទោះជាយ៉ាងនេះក្តីលោកបនរិទ្ធនៅតែអះអាងថាការខាតបង់មានទំហំធំជាងផលចំណេញដំបូងខ្ញុំស្មានថាខំសិនលក្ខណៈតូចតាចដែរតែដល់ពេលក្រោយមកហ្នឹងយើងដឹងតាមរយៈការផ្សព្វផ្សាយក៏មានអំពីការលក់សម្បត្តិហ្នឹងណាគឺថាសម្បត្តិដែលអ្នកចូលចិត្តកណ្ដាលហ្នឹងគឺថារហូតដល់រាប់ពាន់ដុល្លារបាទអញ្ចឹងមានន័យថាជាស្តង់ដារអន្តរជាតិហើយទីទីបរិបខាងកៅទៀតបាទមានរុស្ស៊ីមានអីពីមុនគឺនៅអ៊ុយក្រែនហើយលើកហ្នឹងដល់កម្ពុជាយើងបាទអញ្ចឹងបានយើងចាប់ដើមស្ញាក់ផ្អើលគិតថាការសម្ដែងនេះវាស្ទើរលក្ខណៈរីរដ្ឋហើយបាទនឹងអាចបាច់កើតបាទកម្មវិធីនេះសហការឧបត្ថម្ភដោយគីណាល1សម្រាប់ការឈឺចុកចាប់1គីណាលក្របសម្រាប់បំបត្តិគ្រុនក្តៅបំបត្តិឈឺថ្មិញឈឺក្បាលនិងឈឺចុកចាប់ពេលមុខរដូវពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេឋានសុបកូជារមណីយដ្ឋានប្រវត្តិសាស្ត្រដ៏ល្អឯកមានបដិសណ្ឋារកិច្ចល្អឥតខ្ចោះអាកាសធាតុបរិសុទ្ធនិងត្រជាក់គ្រប់រដូវកាលស៊ីម៉ង់អូតរឹងមាំថិតថេរជាអមតៈនិងស៊ីនវេងយូជាក្រុមហ៊ុនតែមួយគត់សម្រាប់លោកអ្នកដែលនិយមកាហ្វេធម្មជាតិកេសនាព្រឹត្តិការណ៍កម្ពុជា
ក្នុងមហាសន្និបាតពីសមាជិកដំណាងទូទាំងប្រទេសរបស់ខ្លួនដែលទើបតែបញ្ចប់ទៅការពិធីទី1ខែកុម្ភៈគណៈបកប្រជាជនកម្ពុជាបានទទួលស្គាល់ជាសាធារណៈថាត្រូវធ្វើកំណែតម្រង់ស៊ីជម្រៅក្នុងការដឹកនាំរបស់ខ្លួនកំណែតម្រង់ស៊ីជម្រៅត្រូវបានគណៈបកកាន់អំណាច 36 ឆ្នាំមកហើយនេះចាត់ទុកថាជាអាយុជីវិតរបស់គណៈបកក៏ដូចជារបស់ប្រទេសជាតិទាំងមូលប៉ុន្តែនយោបាយកំណែតម្រង់របស់រដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជ
ស្ថានភាពគឺជារឿងគួរឲ្យសាទរមួយប៉ុន្តែតើកំណែតម្រង់ទាំងនោះអាចសម្រេចលទ្ធផលបានដែរឬទេគឺជាសំណួរដែលរដ្ឋការសំខាន់មួយទៀតសំខាន់ពីព្រោះថាកំណែតម្រង់ជាច្រើនដែលបានដាក់ចេញរួចទៅហើយដំណើរការទៅមុខយ៉ាងយឺតយ៉ាវឬក៏មិនអាចសម្រេចគោលដៅបានដោយសារមានឧបសគ្គជាច្រើនដែលជាហ្វ្រាំងទុកកំណែតម្រង់ទាំងនោះមិនអោយធ្វើដំណើរលឿនទៅមុខឬក៏ធ្វើឲ្យបរាជ័យទាំងម្ដង ឧបសគ្គចម្បងចម្បងសម្រាប់នយោបាយកំណែតម្រង់របស់រដ្ឋាភិបាលបកកណ្ដាលមានដូចជាទី1ការគប់គិតគ្នាជាប្រព័ន្ធដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួននៅក្នុងរដ្ឋបាលសាធារណៈជាទូទៅប្រព័ន្ធគ្រប់គ្រងដែលពេញនិយមនិងស្រដៀងស្រដៀងគ្នានោះគឺមន្ត្រីតូចរកលុយជូនមន្ត្រីធំហើយទីថ្នូរមកវិញមន្ត្រីធំការពារមន្ត្រីតូច ប្រព័ន្ធនេះបានធ្វើឲ្យមន្ត្រីដែលមានតួនាទីគ្រប់លំដាប់ថ្នាក់កិត្តិកម្មជាក់ថ្នាក់លើរបស់ខ្លួនតាមរយៈការផ្ដល់លិខិតសក្ការៈទៅឲ្យមេកើយដើម្បីការពារអំណាចនិងតួនាទីរបស់ខ្លួនជាជាងយកតួនាទីទៅបម្រើប្រជាពលរដ្ឋម្ចាស់ឆ្នោតទី2គឺការគប់គិតបិទបាំងភ្នែកថ្នាក់លើធម្មតាវិធីនេះត្រូវបានគេប្រើប្រាស់សម្រាប់តែមនុស្ស២-៣នាក់ឬមួយក្រុមតូចដែលធ្វើការពាក់ព័ន្ធគ្នា ឧទាហរណ៍ពេលដែលរដ្ឋាភិបាលអនុម័តថវិកាដើម្បីដំណើរការគម្រោងមួយថវិកានោះបានធ្លុះធ្លាយមួយចំណែកដោយសារតែការខົບខិតគ្នារវាងអ្នកប្រគល់និងអ្នកទទួលឬម្យ៉ាងទៀតកិច្ចចប់ថវិកាត្រូវបានបំពេញរួចជាស្រេចឲ្យលើសពីតម្រូវការជាក់ស្ដែងដើម្បីទូទាត់កម្រៃជាសារជាផលវិបាកការអនុវត្តគម្រោងគ្មានគុណភាពដោយសារថវិកាមិនគ្រប់គ្រាន់តាមបច្ចេកទេស ឬក៏រត់ត្រូវចំណាយច្រើនតែបានទទួលលទ្ធផលមកវិញតិចគម្រោងសាងសង់ផ្លូវនានាដែលគ្មានគុណភាពគឺជាឧទាហរណ៍ស្រាប់ទី3ផ្នែកគំនិតដែលមានទម្លាប់គិតតែផលប្រយោជន៍ផ្ទាល់ខ្លួនធំជាងប្រយោជន៍បច្ចុប្បន្ននិងប្រទេសជាតិមានមន្ត្រីជាច្រើនប្រើប្រាស់តួនាទីដើម្បីតែរកលាភសក្ការៈធ្វើមានធ្វើបានឲ្យគ្រួសាររបស់ខ្លួនតាមគ្រប់លទ្ធភាពដោយមិនខ្វល់ពីរូបភាពអវិជ្ជមានដល់គណបក នឹងដល់ប្រទេសជាតិឡើយផ្នែកគំនិតនេះចាក់ឫសយ៉ាងជ្រៅទៅក្នុងមន្ត្រីខ្មែរយ៉ាងច្រើនដូច្នេះហើយបានជានៅកម្ពុជាមន្ត្រីដែលធ្វើការចំកន្លែងលុយតែងតែបង្ហាញគ្រប់សម្បត្តិរបស់ខ្លួនយ៉ាងសំញែងនិងយ៉ាងឆាប់រហ័សដោយមិនខ្វល់ពីភ្នែកអ្នកជិតខាងឬក៏កូនចៅក្របមកគាត់ឡើយបញ្ហានេះជារូបភាពអាក្រក់ខាងណាស់ចំពោះគណៈបកកណ្ដាលអំណាចនិយាយដូចឡែកនិងចំពោះមុខមាត់ប្រទេសជាតិនិយាយជារួម ដូច្នេះដើម្បីសម្រេចគោលដៅកំណែតម្រង់របស់ខ្លួនអ្វីដែលរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាត្រូវធ្វើមុនគេគឺត្រូវកសាងសម្លឿនប្រព័ន្ធនេះឲ្យបានដើម្បីពង្រឹងប្រសិទ្ធភាពការងារដើម្បីអាចធ្វើបានវាទាមទារទី1គឺឆន្ទៈពីថ្នាក់ដឹកនាំកំពូលនិងទី2គឺការលះបង់របស់មន្ត្រីថ្នាក់ក្រោមគ្រប់លំដាប់ថ្នាក់ដើម្បីស្ដារមុខមាត់រដ្ឋាភិបាលប៉ុន្តែលក្ខខណ្ឌទាំងពីរយ៉ាងនេះ ពិតជាមិនងាយស្រួលឡើយមិនងាយស្រួលពីព្រោះថាមានមន្ត្រីខ្លះបើទោះបីជានាយករដ្ឋមន្ត្រីជំរុញឲ្យងូតទឹកឆ្លុះកញ្ចក់រួចដោះអែលយ៉ាងណាក៏ដោយក៏អែលដែលដោះស្លាយជាយូរមកហើយនោះមិនងាយដោះចេះទេម្យ៉ាងទៀតក៏មានដែរមន្ត្រីដែលមិនខ្វល់ខ្វាយពីស្ថានភាពអាសន្ននៅចំពោះមុខឡើយវារឹតតែគ្រោះថ្នាក់ថែមទៀតប្រសិនបើមានមន្ត្រីខ្លះចាត់ទុកស្ថានភាពនេះថាជាទឹកចុងក្រោយ
đời khuôn trâu phải rốc liếp sức cả rắc, toàn khuôn nồng miên ẩm nát, ai chả rốc bạc bàn. Sở rộp mộ, hôm nay trong rộng lượng này, trâu ca chăn chạy đồng mộ mốt bằng phót, vì mê được nôn thả nạc lứa, nâng ca lẹp bóng các bộ bằng phót, vì mình rơi thả nạc cao. Ta ở cụ nào này, ai chả mạch bàn rừng bằng bàn, vì hát nâu mình toàn chứ bà lọt đi. Bọn tay ở vậy để chứ bà lọt bằng phót nô cử, ẩm nớt tỏ tớ. Hôm nay trong rộng, cứ chỉ ở giúp chí vất được bỏ cả nạc bạc căn ẩm nái, để mình ai liền xác bàn lời. Bộ đồng nhân chiếc, ổn ra chiếc, thầm mây, thầy, xí kìm râu, miền nâu vật chụp bà răng, e rai phì. ទទួលស្វាគមន៍ដោយសមាភិកីអ៊ីតាលីនៅថ្ងៃអង្គារចូលជួបប្រធានគណៈកម្មការអឺរ៉ុបលោកសាន់ក្លូតចាំងកឺនៅថ្ងៃពុធហើយនៅពេលរុស្ស៊ីត្រូវមកពិភាក្សាជាមួយប្រធានាធិបតីបារាំងនៅទីក្រុងប៉ារីមុននឹងបន្តដំណើរទៅកាន់ទីក្រុងបេតឡាំងដើម្បីចរចាជាមួយនឹងលោកស្រីមីកែលដំណើរទស្សនកិច្ចមួយជុំលើកដំបូងរបស់លោកអាឡិចស៊ីស៊ីប្រានាយករដ្ឋមន្ត្រីក្រិចថ្មីមានកម្មវត្ថុបំណងតែមួយគត់នោះគឺលើកឡើងអំពីលទ្ធ
ាប្រាក់បំណុលឡើងវិញយ៉ាងដូចម្តេចយើងស្ដាប់ការផ្សាយបំភ្លឺរបស់អ៊ីងសុកមិញរដ្ឋាភិបាលលីក្រិចបន្តប្រតិបត្តិការចែកចង10ថ្ងៃក្រោយការជាប់ឆ្នោតលោកនាយករដ្ឋមន្ត្រីថ្មីអាឡិចស៊ីស៊ីប្រាសបានដើរពីគ្រោះជាមួយនឹងប្រមុខដឹកនាំអឺរ៉ុបជាបន្តបន្ទាប់ដើម្បីត្រៀមចូលប្រជុំក្នុងក្រុមប្រឹក្សាអឺរ៉ុបនៅថ្ងៃទី12កុម្ភៈសប្តាហ៍ក្រោយដែលជាពេលវេលាផ្តាច់ព្រាត់នៃជោគវាសនារបស់ក្រិចប្រមុខរដ្ឋាភិបាលក្រិចសង្ឃឹមលើប្រធានាធិបតីបារាំងទៅក្នុងការជួយបញ្ចុះបញ្ចូលម្ចាស់បំណុលដ៏ធំទាំង3លេខថ្វាយការគឺសហភាពអឺរ៉ុបមូលនិធិរូបិយវត្ថុអន្តរជាតិនិងធនាគារកណ្ដាលអឺរ៉ុបអំពីលក្ខខណ្ឌនៃកម្ចីប្រាក់ពីព្រោះផែនការផ្តល់ជំនួយដល់ក្រិចរបស់អឺរ៉ុបនិងដល់អសានវៀតនៅថ្ងៃទី28កុម្ភៈនេះហើយកាត់បំថយបំណុលមួយភាគឬក៏លុបចោលបំណុលតែស្រុងតែម្ដងដោយដែលធ្លាប់បានលើកឡើងជាញយៗពីមុនលែងជាបច្ចុប្បន្នភាពទៀតហើយរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុក្រិចដែលបានចេញដំណើរទស្សនកិច្ចមួយជុំបើកផ្លូវឲ្យនាយករដ្ឋមន្ត្រីដែរបានសូមស្នើដោយមានឲ្យមានការចរចាឡើងវិញផ្ដោះប្ដូរបំណុលដោយផ្អែកលើកំណើនសេដ្ឋកិច្ចភាសាផ្សះផ្សាដែលបានធ្វើឲ្យទីផ្សារភាគហ៊ុនមានទំនុកចិត្តខ្លះឡើងវិញទំនងជាដល់ពេលវេលាដែលត្រូវទទួលស្គាល់ការពិតហើយថាការត្បិតត្បៀតខ្លាំងពេកមិនអាចដំណើរការសេដ្ឋកិច្ចបានឡើយអ្នកវិភាគសេដ្ឋកិច្ចជាច្រើនក៏យល់ដូច្នេះដែរជំហររបស់រដ្ឋាភិបាលរបស់លោកស៊ីប្រាស្ពេនេះចង់និយាយថាអាឡឺម៉ង់គឺជាអ្នកទទួលខុសត្រូវលើស្ថានភាពក្រិចដោយដាក់លក្ខខណ្ឌដែលមិនអាចទ្រាំបានដូច្នេះវាគឺជាការធម្មតាទេដែលដាក់ឡើងត្រូវជួយអាទែនត្រឡប់មកវិញនៅពេលនេះដំណើរទស្សនកិច្ចនៅទីក្រុងរ៉ូមកាលពីថ្ងៃអង្គារក៏បានផ្ដល់ផ្លែផ្កាដោយលោកអាឡិចស៊ីស៊ីប្រាសបានទទួលការលើកទឹកចិត្តពីប្រមុខរដ្ឋាភិបាលអ៊ីតាលីក៏ប៉ុន្តែអ្វីដែលលោកបាក់បំផុតគឺត្រូវធ្វើឲ្យស្ថាប័នអឺរ៉ុបនិងអាល្លឺម៉ង់យល់ស្របតាមប្រធានគណៈកម្មការអឺរ៉ុបលោក Jean-Claude Juncker បានប្រឡូយពាក្យតាំងពីមុនថ្ងៃជួបជាមួយលោកស៊ីប្រាសទៀតថាគេត្រូវតែរុះរើនយោបាយច្រើនក៏ប៉ុន្តែគេមិនអាចផ្ដោតទាំងស្រុងនោះឡើយចំណែកឯលោកស្រី Merkel វិញបានបដិសេធរហូតមកមិនប៉ះពាល់នយោបាយរដ្ឋបតីពេលនេះលោកស្រីហាក់ដូចជាជាប់ចំណងបើដកថយតាមក្រិចទំនុកចិត្តរបស់លោកស្រីនឹងត្រូវបាត់បង់ហើយបើលោកស្រីនៅតែរឹងនោះអាចនឹងមានគ្រោះថ្នាក់ធំបង្កវិបត្តិកាន់តែធ្ងន់ធ្ងររុញច្រានក្រិចឲ្យដើរចេញពីអរុបកថាបានហើយតំបន់អឺរ៉ូក៏អាចផ្ទុះទៀតលោកខុសហូឡង់ប្រធានាធិបតីអឺបារាំងនាពេលនេះចង់ដើរតួនាទីជាអាជ្ញាកណ្ដាលឲ្យក្រិចនិងអាល្លឺម៉ង់ពីព្រោះរូបលោកផ្ទាល់ក៏គ្រប់គ្រងនយោបាយផ្ដោតសន្ទុះដល់សេដ្ឋកិច្ចដែរប្រធានាធិបតីបារាំងអាចពឹងពាក់បរិសុទ្ធខ្លាំងដ៏មានឥទ្ធិពលម្នាក់ទៀតគឺលោកប្រធានាធិបតីអាមេរិកលោកបារ៉ាអូបាម៉ាដែលបានប្រកាសកាលពីថ្ងៃអាទិត្យប្រឆាំងនឹងនយោបាយត្បិតត្បៀតដែលដាក់ទម្រង់លើក្រិចត្រូវទទួលជួបលោកស្រីប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់នៅសេតវិមាននាថ្ងៃច័ន្ទខាងមុខនេះតើពាក្យគាំទ្ររបស់លោកអូបាម៉ាមានន័យថាអូបាម៉ានិងស៊ីរីសាធ្វើសង្គ្រាមដូចគ្នាប្រឆាំងនឹងនយោបាយត្បិតត្បៀតឬថ្មីបាប្រសាសដ៏ច្បាស់ច្បាស់បញ្ជាក់អំពីជំហរពិតៗរបស់លោកប្រធានាធិបតីអាមេរិកប្រឆាំងនឹងការត្បិតត្បៀតថវិកានៅក្រិច
ជាបឋមបំរើឲ្យប្រយោជន៍នយោបាយអាមេរិកនយោបាយថវិការបស់លោកអូបាម៉ាផ្ទាល់ខ្លួនលោកក៏ដោយក៏ពាក្យសម្ដីនេះអាចឆ្លុះបញ្ចាំងឲ្យឃើញអំពីទិសដៅនយោបាយដ៏ច្បាស់លាស់របស់រដ្ឋបាលលោកអូបាម៉ាផងនិងជាពិសេសអំពីការព្រួយបារម្ភរបស់អាមេរិកខ្លាចអឺរ៉ុបជួបវិបត្តិជាថ្មីផងរដ្ឋបាលលោកអូបាម៉ាមិនរអានឹងដាក់ថវិការឲ្យឡើងដល់ទៅ400 ម៉ឺន ដុល្លារនៅលើតុសម្រាប់ចាយវិទេកាលពីឆ្នាំ2009ដើម្បីប្រឆាំងនឹងវិបត្តិហិរញ្ញវត្ថុហើយអាមេរិកក៏បានអំពាវនាវជាប់ជារហូតមកមិនដឹងជាប៉ុន្មានលើប៉ុន្មានសារទេឲ្យអឺរ៉ុបកុំបាត់ខ្ទប់កំណើនសេដ្ឋកិច្ចដោយសារតែត្រូវប្រឹងរឹតបិទថវិការជ្រុលពេកដូច្នេះយ៉ាងណាក៏ដោយក៏ពេលនេះបើយើងសង្កេតទៅមើលសេដ្ឋកិច្ចរបស់អាមេរិកគឺលោកប្រធានាធិបតីបារ៉ាអូបាម៉ាជាអ្នកដែលមានបទពិសោធន៍ជាងគេនឹងច្បាស
ដាក់វិជ្ជបារាំង RIC ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកទស្សនៈសារព័ត៌មានតើថ្ងៃនេះសារព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍ទៅលើប្រធានរឿងអ្វីខ្លះសូមអញ្ជើញស្ដាប់ការដកស្រង់របស់សុនមេសាដូចតទៅកាសែតដែលចេញផ្សាយនៅថ្ងៃប្រហ័សទី5មករានេះបានចាប់អារម្មណ៍លើប្រធានរឿងផ្សេងៗគ្នាភ្លុំពេញប៉ោះបានដាក់ចំណងជើងទីជួរលើទំព័រមុខចំកណ្ដាលថាអង្គការ Human Rights Watch បានរីកគុណការបញ្ចូលមេប៉ូលីសទាហានក្នុងគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាកាសែតបានរាយការណ៍ថាតាមការវិភាគរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សគណៈបកប្រជាជនកម្ពុជាដែលជាបកកណ្ដាលអំណាចបានសម្រេចបង្កើនចំនួនសមាជិកគណៈកម្មាធិការកណ្ដាលរហូតដល់3ដងដែលភាគច្រើនគឺជាមេបញ្ជាការកងកម្លាំងប្រដាប់អាវុធហើយមេបញ្ជាការកងទ័ពទាំងនោះគឺបានកើនពីចំនួន36នាក់រហូតដល់116នាក់លោកប្រធានដាំនាយកប្រចាំអង្គការ Human Rights Watch នៅតំបន់អាស៊ីបានលើកឡើងតាមរយៈភ្នំពេញប៉ុស្តិ៍ថាការកាន់តំណែងខ្ពស់នៅក្នុងគណៈបកកណ្ដាលអំណាចរបស់កម្ពុជាបានបញ្ជាក់ថាវាគឺជាវិធីងាយស្រួលសម្រាប់អ្នកដែលរំលោភសិទ្ធិមនុស្សគេចផុតពីប្រព័ន្ធយុត្តិធម៌នាយកអង្គការដដែលរូបនេះបានបន្តថាកម្ពុជាមិនអាចទៅរួចទេដែលនឹងមានកងកម្លាំងសន្តិសុខដែលមិនលំអៀងគោរពសិទ្ធិមនុស្សដរាបណាមានបញ្ជាការរបស់ពួកគេស្មោះត្រង់នឹងគណៈបកកណ្ដាលអំណាចនេះបើតាមភ្នំពេញប៉ុស្តិ៍ដដែលប៉ុន្តែលោកម៉ោកជីតូអគ្គស្នងការរងនគរបាលជាតិនិងជាសមាជិកថ្មីនៃគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាបានលើកឡើងថាកងកម្លាំងសន្តិសុខក៏មានសិទ្ធិក្នុងកិច្ចការនយោបាយដែរហើយថាការសម្រេចចិត្តរបស់គណៈកម្មាធិការកណ្ដាលរបស់គណៈបកអាចនឹងមិនមានឥទ្ធិពលមកលើកងកម្លាំងសាធារណៈនោះទេដោយឡែករឿងលើទំព័រមុខរបស់ភ្នំពេញប៉ុស្តិ៍មួយទៀតគឺថៃថាពលករខ្មែរទាំងស្របច្បាប់និងក៏ច្បាប់មានចិត្តមួយលានអ្នកមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសថៃបានបញ្ជាក់ថាពលករខ្មែរខុសច្បាប់ដែលធ្វើការនៅប្រទេសថៃមានជាង840,000នាក់ដោយឡែកមនុស្សជាង87,000នាក់ផ្សេងទៀតធ្វើការតាមរយៈអនុសារណៈយោគយល់គ្នារវាងរដ្ឋាភិបាលជិតខាងប្រទេសទាំងពីរកាសែតបានបន្តទៀតថាបើតាមអនុរដ្ឋលេខាធិការក្រសួងការបរទេសថៃដែលបានចូលរួមកិច្ចប្រជុំជាមួយកម្ពុជាស្ដីពីវិសោធនកម្មលើអនុសារណៈយោគយល់គ្នារបស់ពលករខ្មែរបានបញ្ជាក់លម្អិតថាពលករខ្មែរខុសច្បាប់មានជាង840,000នាក់100,000នាក់ផ្សេងទៀតទទួលបានការកំណត់សញ្ជាតិនិង730,000នាក់ទទួលបានការចុះបញ្ជីនៅការិយាល័យច្រកចេញចូលតែមួយបើតាមភ្នំពេញប៉ុស្តិ៍ដដែលភាគីកម្ពុជាបានបញ្ជាក់ថាត្រឹមបំណាច់ឆ្នាំ2014នេះពលករចំណាក់ស្រុកកម្ពុជាមានត្រឹមតែ650,000នាក់តែប៉ុណ្ណោះដោយឡែកលោកកុយគួងណែនាំពាក្យក្រសួងការបរទេសកម្ពុជាបានបញ្ជាក់ថាត្រឹមតែកណ្ដាលខែមករា2015នេះមានពលករចំណាក់ស្រុកខុសច្បាប់និងស្របច្បាប់មានជាង820,000នាក់ចំណែកកោះសន្តិភាពវិញកាសែតបានដាក់ចំណងជើងធំជាងគេពីជួរលើទំព័រមុខថាទឹកដីមហានគរកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំសន្និសីទពិភពលោកស្ដីពីវប្បធម៌និងទេសចរដែលឡែករឿងលើទំព័រមុខរបស់កោះសន្តិភាពដដែលគឺការនាំខ្លួនប្រធានសហជីពម្នាក់មកសាលាដំបងអមជាមួយរូបភាពប្រធានសហជីពត្រូវជាប់ខ្នោះនោះកាសែតបានរាយការណ៍ថានគរបាលព្រំប្រទានកម្រិតស្រាលរាជធានីភ្នំពេញបានបញ្ជូនប្រធានសហជីពលោកសៀងរិទ្ធីអាយុ25ឆ្នាំទៅកាន់តុលាការសាលាដំបងរាជធានីភ្នំពេញក្រោមបទចោទញុះញង់ឲ្យកើតមានអំពើហិង្សាទន្ទឹមនឹងការចាប់ខ្លួនសហជីពសមាគមរោងចក្រកាត់ដេរបានស្នើឲ្យសហជីពទាំងអស់គរុបច្បាប់និងបញ្ឈប់ការប្រព្រឹត្តអំពើហិង្សាប្រសិនបើចង់ឲ្យវិស័យកាត់ដេរនៅកម្ពុជាមានដំណើរការជាបន្តទៀត
ជាមួយបានបញ្ជាក់ថាអង្គភិបាលសាដែលគ្រងធ្វើឡើងដោយប្រធានសហជីពនៅរោងចក្រអប្សរាហ្គាមេនីគឺជាការបង្ខំអសន្តិសុខសាធារណៈដែលគួរឲ្យខ្វល់ទោយើងបានបញ្ចប់ទស្សនៈសារព័ត៌មានរបស់យើងនៅថ្ងៃប្រហ័ននេះលើកតំពងមុខរបស់កាសែតកោះសន្តិភាពដដែលកាសែតបានដាក់ចំណងជើងថាសង្ស័យស្នេហ៍មិនដូចបំណងនាងចងកធ្វើអត្តឃាត ពីខេត្តកំពង់ចាមអមជាមួយរូបភាពស្ត្រីម្នាក់ចងកកសែតបានរីកថាស្ត្រីវ័យក្មេងម្នាក់អាយុ20ឆ្នាំបានចងកសម្រាប់ខ្លួននៅក្នុងបន្ទប់របស់នាងមិនដឹងមូលហេតុប៉ុន្តែមានការសន្និដ្ឋានជាបឋមថាអាចមកពីវិបត្តិស្នេហា ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr បន្ទាប់ពីអគារបូឌីងប៉ែកខាងត្បូងបានរងការរំជួយបង្កឲ្យមានស្នាមប្រេះដោយសារតែក្រុមហ៊ុនឯកជនមួយបានបើកកាលដ្ឋានបុកឬកាលពីយប់ថ្ងៃអាទិត្យកន្លងទៅប្រជាពលរដ្ឋរស់នៅក្នុងអគារនោះបានចាក់ចែងចែកបង្ខំចិត្តនៅពួកគេនៅពេលនោះខ្លះបានទៅសម្រាក នៅឯផ្ទះសំណាក់ខ្លះទៀតបានទៅផ្ទះបងប្អូននិងខ្លះទៀតស្នាក់នៅតាមជណ្ដើរនៃកំណាត់អគារផ្សេងនៅជាប់គ្នានោះខណៈដែលក្រុមហ៊ុនសាងសង់មិនបានចូលខ្លួនមកដោះស្រាយពលរដ្ឋរងគ្រោះបានត្អូញត្អែរថាពួកគេគ្មានជំនឿអ្វីក្រៅតែពីការដេករងចាំដំណោះស្រាយពីសំណាក់អាជ្ញាធរនោះទេសូមស្ដាប់បទចុះការនេះដែលរៀបចំជូនដោយបានសុគន្ធាដូចតទៅ ពីអាគារដែលគេធ្លាប់តែលឺសំឡេងអ៊ូអរសំឡេងជជែកគ្នាលេងយ៉ាងសប្បាយរីករាយរបស់អ្នករស់នៅតែពីនេះអាគារបូឌីងប៉ែកខាងត្បូងបានប្រែក្លាយជាអាគារមួយដែលស្ងាត់ជ្រងំស្ងាត់ជ្រងំជាមួយស្ថានភាពអាគារចាស់ផងនោះប្រៀបបានទៅនឹងអាគារដែលត្រូវបានគេបោះបង់ចោលយូរឆ្នាំអីចឹងជួយយូរម្ដងទើបឃើញមានគេដើរទៅមុខនៅក្នុងកំណត់អាគារនេះ តាមពិតទៅអគារបូឌីងប៉ែកខាងត្បូងនេះមិនត្រូវបានគេបោះបង់ចោលនោះទេក៏ប៉ុន្តែអ្នករស់នៅទីនេះបានបង្ខំចិត្តចាក់ចេញមួយរយៈសិនព្រោះតែអគារបានប្រេះដែលបង្កភាពភ័យខ្លាចដល់ពួកគេផ្អើលរត់ចេញអស់លើនៅតែឡើងតិចតួចហ្នឹងអាចយកទៅណាវិញអាចយកទៅផ្ញើទៅបងប្អូនថាផ្ញើទៅគេទៅគាត់អីនៅយកទៅផ្ញើទេ ក៏មកបងប្អូនរៀននឹងដល់វាដាក់នេះហ៎ដាក់ផ្ទះមិត្តភក្តិវានឹងរៀនសកលដូចគ្នាខ្ញុំថាព្រុសព្រុសវាហត់ស្រួលហ្នឹងដាក់អត់តុកតុកយកទៅវាផ្ញើគេសិនណាអូនរបស់ណាដែរមិនខានអ្នកតូនរៀនហ្នឹងណាបាទផ្ទះយានានៅក្នុងកំណត់អគារនេះបានបិទទ្វារចាក់សោស្ទើរតែទាំងអស់អ្នករស់នៅទីនេះខ្លះបានទៅសម្រាប់នៅផ្ទះសំណាក់នៅពេលយប់ហើយខ្លះបានទៅស្នាក់នៅជាមួយបងប្អូននិងខ្លះទៀត បានសម្រាប់នៅតាមចន្លោះឡើងចុះនៃកំណត់អាគារផ្សេងៗជាប់នោះពួកគេមិនហ៊ានចូលទៅសម្រាប់នៅក្នុងផ្ទះដោយសពមួយដងនោះឡើយអ្នកស្រីនូចន្ទីដែលជាអ្នករស់នៅចន្ទីទី២នៃកំណត់អាគាររងគ្រោះនេះបានលើកឡើងថាគ្រួសារគាត់មិនមានកន្លែងណាស្នាក់នៅផ្សេងក្រៅពីផ្ទះគាត់ដែលកំពុងមានបញ្ហានេះទេតែយ៉ាងណាក៏ត្រូវបង្ខំចិត្តទៅសម្រាប់នៅផ្ទះសំណាក់នៅពេលយប់ ដើម្បីជៀសវាងគ្រោះថ្នាក់ជាយថាហេតុណាមួយកើតឡើងព្រោះអីអូនមានហ៊ានគេផ្ទះណាយកឡើងទៅគេផ្ទះសំណាក់ហ្នឹងហើយអត់លុយអីដោះខ្ចីគេថាមានលុយឬណាហងអីផងហើយបងអត់ឃើញចឹងហើយកូនវាអត់ហ៊ានគេទេយកហ្នឹងចឹងយកអត់ថ្ងៃនេះអត់ទេនេះទេអត់ទេយកឡើងចាញ់នៅថ្ងៃហ្នឹងមកផ្លែផ្លែលឿនក្នុងជើងជាប់ផង អបិយុបទៅទីនេះតែអស់គ្នាមែនណាស់អស់គ្នាចាយើងបងអូនគេទៅទៅអូនម៉ែកូនគេទៅគេទៅទៅមានផ្ទះគេនៅគេទៅណាយើងអស់យើងទៅត្រួតផ្ទះណាស់ដែរចឹងទៅជាមន្ត្រីរាជការមួយរូបដែលធ្វើការនៅក្រសួងហាផ្ទៃអ្នកស្រីនូចន្ទីបានត្អូញត្អែរថាគ្រួសារគាត់ត្រូវចំណាយប្រាក់ពី9000រៀលដុល្លារសម្រាប់ការស្នាក់នៅនៅផ្ទះសំណាក់ក្នុងមួយយប់ ដែលនេះជាបន្ទុកមួយថែមទៀតលើជីវភាពគ្រួសាររបស់គាត់ហើយយើងមានប្រាក់ខែណាប្រាក់ខែបាក់មិនតិចតួចដល់យើងជួលទៅចឹងអស់ឯណាមួយកូនកំពុងតែរៀនសិតតារៀនធំធំណែឯហ្នឹងឆ្នាំកំពុងតែអាធំឆ្នាំទី3ហើយហើយដល់បន្ទុកហ្នឹងទី8ហើយដល់ចឹងយើងហាន់លុយសាសចារៀនអស់កូនទៅរៀនអស់ហើយអូនហើយតោះតោះនៅនេះនៅជាមួយខ្ញុំហ្នឹងកូនតែតោះ នៅម៉ោងរៀននៅទៅរៀនណាយកទៅផ្ទះសំណាក់មួយម៉ែកូនហ្នឹងទៅចាកូនដាក់រៀននៅខ្លាចទាំងអស់គ្នាអូន
សូមម្ចាស់ថាសំណោះអាគារបូឌីងបែកខាងត្បូងបានរំជួយរហូតមានចេញស្នាមប្រេះកាលពីយប់ថ្ងៃអាទិត្យហើយការនោះបានបង្កឲ្យមានភាពឆោឡោយ៉ាងខ្លាំងហើយអ្នករស់នៅទីនោះបានចាក់ចេញពីផ្ទះរបស់ខ្លួនទាំងយប់ទាំងម្ដងអ្នករស់នៅក្នុងអាគារបូឌីងបានម្ចាស់ថាការប្រេះអាគារគឺដោយសារក្រុមហ៊ុនមួយបានបើកការដ្ឋានបុកគ្រឹះនៅចុងអាគារបូឌីងបែកខាងត្បូងភ្លាមៗអាជ្ញាធរបានបញ្ជាឲ្យផ្អាកការដ្ឋានសាងសង់នោះម្ដងសិន អាគារបូឌីងមួយកំណត់បែកខាងត្បូងបានប្រេះញែកចេញពីកំណត់អាគារផ្សេងទៀតទំហំប្រមាណ3ថ្នាក់ដីជាមួយគ្នានោះស្នាមប្រេះផ្សេងទៀតក៏មាននៅតាមជញ្ជាំងផ្នែកខាងក្នុងផ្ទះរបស់ប្រជាពលរដ្ឋផងដែរលាក់មកវាស្បបានមានចាក់គ្នាអត់ទៅគេចាក់គ្នានេះមិនចាក់គ្នាគេទៅហោងហូយហ្នឹងចាក់គ្នាទៅហោងហូយចាហើយអាណាគៀនទៀតទៅហោងហូយចឹងហ៎ អមត្រីហេងឡែនវ័យ73ឆ្នាំគឺជាអ្នករស់នៅជាន់ទី3នៃអាគាររងគ្រោះនេះនៅក្នុងផ្ទះរបស់គាត់បានរើអីវ៉ាន់ចេញស្ទើរតែអស់ទៅហើយហើយគាត់នៅកូនស្រីរបស់គាត់ពីរនាក់ទៀតបានទៅស្នាក់នៅជាមួយអ្នកជិតខាងដែលស្គាល់គ្នានៅក្នុងកំណត់អាគារផ្សេងទៀតហ្នឹងហើយអានេះវាខ្សែតាមហ្នឹងហើយវាទាញខ្សែតាមទាញអត់ខ្ញុំដើរទៅកូនហ្នឹងខ្សែបងស្រីខិតសាវីក៏ជាអ្នករស់នៅម្នាក់ទៀតក្នុងអាគារនេះផងដែរ ស្ត្រីមានមុខរបរជាជីវករនោះយល់ថាការធ្វើប្រែអាគារបូឌីងនេះគឺជាបំណងរបស់ក្រុមហ៊ុនដែលកំពុងសាងសង់នៅជាប់នោះពួកបច្ចេកទេសការសាងសង់គេមានបច្ចេកទេសគេណាគេអាហ្នឹងផលប៉ះពាល់មិនគេត្រូវទុកស្កាត់មិនគេធ្វើមិនគុំឲ្យវាប៉ះពាល់វាស្រុតណាអានេះគេមានណាអូនគេរៀនមកប៉ុណ្ណាហើយអាហ្នឹង ដំណងនោះចង់ឲ្យស្រុតដោយណាមកហៅថោឲ្យដល់ចេញចង់ឲ្យយើងជំនាញចេញចំណងពីមុនមកគេទៀមទាទិញដែរតែពួកខ្ញុំអត់មានទៅថាដំណោះស្រាយលក់ដែរតែលក់តាមស្របច្បាប់ត្រឹមតម្លៃដែលយើងត្រូវការដែរណាចេញទៅយើងអាចរកទាំងមួយនៅបានអានេះយើងអាចនេះបានជាមួយទឹកមុខស្រីស្លាំងលីឡំជាមួយក្តីព្រួយបារម្ភបងសេសាវីបានលើកឡើងថាគាត់មិនសូវបានដេកពួនប៉ុន្មានោះទេដោយសារតែព្រួយបារម្ភពីស្ថានភាពអាគារ ហើយចាំចឹងបងមិនហ៊ាននៅឥឡូវបងឡើងនៅឈាមហ្នឹងបីយកហើយមិនហ៊ាននៅណាមងាយមកយកបងមកយីមកចក់ហ្នឹងព្រោះបងអត់ទេគេថាតែបែកចក់ហ្នឹងឲ្យយើងជំនឿចេញជាបន្តអញ្ចឹងអូនហ្នឹងហើយចឹងចាំបងឃើញស្រាប់នៅខាងកែវ៉ាន់ហ្នឹងអត់ទៅសែងទៅណាយើងមានផ្ទះណាផ្ញើបើមានផ្ទះផ្ញើបើអត់មានទេវ៉ាមុននៅតែឯងហ្នឹងបាយពីពតមកមានបងប្អូនណាទៀតឥឡូវអត់មានទេអូន ให้หัวยุบบางตะเกยในจะด่าเลยให้โกนบางตุ้ยนั่นตะเกยในโกนภาษาบองในจองทางนอกเตี้ยนั่นนะในดึงในคืนนี้นั่งมีจังอ่อนอดลวดเต้เนี่ยบองลางเลยเชี่ยมันนั่งใบยุบวะเนี่ยหลังหงกบ้าชังเนี่ยหลังเชี่ยมลางแผ่นดอกวะนะบ้านเกยเนี่ยอ่อนเกยไหมบ่ยังชอบตะเกยน้องกระตบเยอะให้ตะเกยยังตะเกยน่ะจะด่าฟูชอจึงชอนติ๊กตะเกยลางมือมือติ๊กตะเกยจ่อเต้เกยน่ะเยี่ยมได้เกยเยี่ยมโดดคืนนี้เกยคลายอย่าล้มแต่ออกคืนนี้ได้นู่น จ้าเวียบะเวียล้มเตยยังดังตะเนยนาให้มุกระบอยังดังตะโรไอเตียดเวียจังเอาน่ะแล้วเก่งอัดลวดตะโรแต่ลวดตะโดลวดเวียตนใดตนเจิงลวดอัดกาดเวียจังเดียนะเมื่อคืนปีสั้นพี่อากี้ได้ครวนครอบรุนเนยเจียงสามสบุญฉน้ำหนึ่งหนึ่งสมัยดาวิสนาบอกครวนเปอร์เซ็นต์บาอากี้ไว้จำนวนมวยนี้ดัวระลมนุ่มอมสเรย์เฮงแลนด์บานบังโฮตึกเพนจมวยประโยคชีจับยางดิฉันท่าแต่บะใบอ้อหายซึ่งเพิ่มไปโอ้ยซึ่งเพิ่มคะแนนตีตึงคะแนนเวีย ก็มีบองปอนนั่นเนี่ยเมียนช่วยเยอะแบบอัดงับปอนปอนอ้อยเด็กบ่าวเวียนมองมองปีใบหน้าไม่โกนเลยนะไม่สักใส่ใส่ที่ออกเจ้าตะเขียมแล้วตุ่นเรียดอีน้าดีอีน้าดีขโมยเอ้ยขโมยสักใส่ใส่ที่โลกตายกล่อมคนหนึ่งมาช่วยน้องใส่ตื้อสำไรไปที่จนกิจจังมาประมาณน้องใส่ไปซ้อมรวมมาไปเตยเตยขโมยไปเนื้อยุ่งใส่จนยุบตึงใครจัง จากนั้นก็ได้เนี่ยบุญบานอาอังท้ามกดอลปีนี้ทางพิกิกรมหุ่นสังสองมันบานโจครุ่นมกดอลไซจมวยประชีพรสในลอยเต้หอยปุกิกบานดาเปียมันดังปีหรือใบดองตะการอัญญาโทมุริท่านผ่องได้ก็ปัตตาสังเตอร์สังเตอร์มันต้อนตัวบานกาชลอยตอบแบบหน้ามวยลอยบงเซย์สวีบานเลยหลังท้าปูกอดขมิ้นจมรวยไว้กลายแต่ปีเดชรงจำกาสไฟรกดมอไซเอาปูกอด ปีอัญญาโทนุเตหอยกอดกบาลตุ้ดอัญญาโทช่วยปนเลื่อนกาดอสไรดอกปูกอดเอาบานฉับรหัสผ่องได้จึงเอากอดช่วยพองนะทางอัญญาโททางชนะเลยทั้งนั้นโดยกอดเจียมายเอ้ยยืนจังเอากอดช่วยเจงหมกมาดอกสายมากอดเตรียมเตียยืนมันนะโดยยืนไปเจียจนยืนขมิ้นไอเตยต่อว่าไอใหญ่กอดเมียนจะบัดเมียนไอกอดดังจะบัดจังเอากอดช่วยดอกสายยืนกอดดังโดยทารีพลอยยืนดาวเตยไอสรุลพองยืนเอานะ อ่ะดังเธอไหมยังจะมันยังทายยังปังตะเลอร้อนหนาทางเลอทางเลอนั่งอ้นฟังปังลงจะไหวกรงลงคันลงเอ้ยจังนะจ้าเจอช่วยออสไลเอาขยมจังนะจ้ายังมีอ่ะปังเลอกวาดนั่งให้แขกไปป้อนยาอย่างยังตะปังเนี่ยนะยังมีปังเนี่ยนะบ้านยังมีตะสกอเนี่ยนะ
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងចាប់តាំងពីបញ្ចប់ហើយនៅពេលនេះខ្ញុំសូមជូនមេតិការព័ត៌មាននៅថ្ងៃនេះឡើងវិញប្រតិភូ99ប្រទេសចូលរួមសន្និសីទពិភពលោកស្ដីពីទេសចរនៅឯខេត្តសៀមរាបកម្ពុជាសាទរចំពោះជំនួបកំពូលមេដឹកនាំកូរ៉េខាងជើងនិងខាងត្បូងសមាគមគ្រូបង្រៀនការកែតម្រង់ប្រព័ន្ធប្រាក់បៀវត្សថ្មីធ្វើឲ្យមន្ត្រីរាជការចាស់ចាស់បាត់បង់អតីតភាពការងារនាយករដ្ឋមន្ត្រីក្រិចសូមអឺរ៉ុបឲ្យទុកពេល4ឆ្នាំសម្រាប់ក្រិចធ្វើកំណែតម្រង់ដោយខ្លួនឯងទស្សនកិច្ចរបស់លោកប្រមុខការទូតអាមេរិកនៅរដ្ឋធានីអ៊ុយក្រែនលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបរាំងអន្តរជាតិ RFE នៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយសូមលោកលានរងចាំស្ដាប់កម្មវិធីព័ត៌មានថ្មីទាន់ហេតុការណ៍របស់យើងរយៈពេល1ម៉ោងម្ដងចាប់ពីម៉ោង 8:30 នាទីព្រឹកតទៅហើយនៅម៉ោង 8:00 នេះគឺជាព័ត៌មានជាភាសាបារាំងរយៈពេល 10 នាទីវិទ្យុបរាំងអន្តរជាតិ RFE សូមអរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកដែលតែងតែគាំទ្រនៅការផ្សាយរបស់យើងខ្ញុំសូមអរគុណវិសាលដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំបាទសំណប់និងសហការីនៃវិទ្យុបរាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលាកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង